ធ្វើគីមឈីនេះ នេះគ្រឿងខ្ញុំមានការ៉ុតមានអីចឹងទៅ ហើយម្សៅកូរ៉េចឹងណា ហើយខ្ញុំក្លុកខ្លះហើយអានេះខ្ញុំអត់ទាន់លាងទេនេះខ្ញុំត្រាំទឹកអំបិលសិនចឹងណា ស្ពៃបូកូឆៃថាវអីតិចហ្នឹងទៅនេះឃើញទេចឹងហើយតបមកអាគ្រឿងនេះ គ្រឿងអាគ្រឿងធ្វើគីមឈីហ្នឹងអានេះត្រូវមានបបរនេះបបរយកដាំចឹងណាតែអានេះគ្រឿងនេះមានការ៉ុតមានម្ទេសក្រហមម្ទេសអីចឹងមកពេញផ្លែប៉ោមួយចឹងណាខ្ញុំមកបានដាក់សេរីចឹងណានេះខ្ទឹមក្រហមចឹងទៅហើយខ្ញុំក្លុកនេះម៉ាស៊ីននេះហើយណាក្លុកអញ្ចឹងមកហើយដល់ពេលមកយើងចាក់ចូលគ្រឿងក្លុកហើយអញ្ចឹងណាយកមកច្បល់ជាមួយនឹងម្ទេសគីមឈីហ្នឹងឲ្យសព្វមកជាមួយនឹងគ្រឿងយើងក្លុកមិញហ្នឹងនេះច្បល់គីមឈីនេះឃើញទេទេសកូរ៉េហ៎ទេសម៉ាត់កូរ៉េហ្នឹងច្បល់វាឲ្យសព្វហើយចាំចាក់អានោះចូលទៀតដាក់ស្ពៃបូកូដាក់អីហ្នឹងដាក់ខ្ទឹមអីចឹងណាយើងច្បល់ចឹងទៅហើយគ្រឿងខ្ញុំដាក់ទឹកត្រីនេះទឹកត្រីត្រីខ្មែរយើងហ្នឹងខ្ញុំដាក់ទឹកត្រីចូលយើងដាក់ឲ្យភ្លក់ទៅព្រោះខ្ញុំអត់បានថ្លឹងអីទេខ្ញុំលៃតែមកខ្ញុំហូបចឹងណាទឹកត្រីចាំមកស្ករសគ្រឿងមានទឹកត្រីមានស្ករសចឹងទៅហើយអំបិលនេះអំបិលដាក់អំបិលដាក់មកល្មមសិនបានហើយអាហ្នឹងខ្ញុំធ្វើបាច់ប្រៃចឹងណាខ្ញុំស្ៅសុកទីទៅហើយច្បល់វាច្បល់នេះច្បល់គ្រឿងទាំងអស់ចឹងមកនេះនេះយើងច្បល់ចឹងមកអានេះបន្ទាប់ពីយើងលាយមួយគ្នារួចអស់ហើយស្ពៃដែលយើងត្រាំទឹកអំបិលហ្នឹងយើងលាងស្អាតហើយយើងច្រោះទឹកស្អាតមកតមកចាក់ចូលក្នុងអាគីមឈីហ្នឹងណាអាគ្រឿងគីមឈីយើងហ្នឹងយើងចាក់ចូលទៅក្នុងមកហើយយើងកូរវាទៅហើយកូរវាឲ្យសព្វទៅអានេះខ្ញុំថតទៅខ្ញុំកូរអញ្ចឹងណានេះឃើញទេហើយខ្ញុំយកអាមួយទៀតកូរឆាប់នេះគ្រាន់តែកូរវាថ្នមថ្នមអត់ច្បាច់ទេអញ្ចឹងណាហើយតបមកយើងផ្អាប់វាទុកនៅក្រៅមួយថ្ងៃហើយរៀងជូរតិចបានហូបអញ្ចឹងណាគីមឈីកូរអញ្ចឹងកូរឲ្យសព្វគ្រឿងមករួចហើយឈីខ្ញុំរួចហើយនេះឃើញទេអានេះធ្វើ short video ខ្លីទេអាវែងទុកសិនរួចហើយហើយយកដាក់ផ្អាប់ទុកមករួចរាល់។